តើឥឡូវយើងចូល file setup បាទហើយ setup file មួយណា Windows 32ឬក៏ Windows 64ឥឡូវយើងយក64ចុះណាហើយយើង setup ចូលណាតើ system របស់ខ្ញុំឥឡូវយើងមករៀនវិធី setup មួយមកពីតាមទីកតោទៅបងប្អូនចូលចែកតតបងអត់ចេះតឡើងមកក្រេតឥឡូវយើងមានហ្វាយមួយអូខេឥឡូវយើងចុច extract ហ្វាយវាមកណាឥឡូវយើង extract ហ្វាយអូខេវាចេញមកហើយ What's up is down this right អូខេតឥឡូវយើងចូល file setup បាទ setup file មួយណាអូខេសាប៊ីរកមកវិញដល់64ឥឡូវយើងយក64ចឹងយើងសេតអាប់ចូលហើយសេតអាប់យើងចុច install អូខេយើងអាច lock that center អូខេចុចទៅអូខេអរគុណសាប៊ីចឹងមកជំនួសឲ្យយើងមានតលប់ចាំបាត់ហើយយើងត្រូវធ្វើការចែកសិនយកបើកបិញសិនយើងចេញមកថាយើងយកពាក្យ folder ដែលយើង create ហើយយើងមិញខាងមួយណាយើងថា64យើងយក64ទៅ32យើង32ណាយើង copy វាមក copy file ទីហ្នឹងយើង file ហ្នឹងខាងមួយហើយយើងយកពាក្យ open file location មកមកហើយយើងថា file មិញចូលមកអូខេ control v មកក៏បានយើងយកទៅបាត់ឡើងហើយតែអាចឡើងទៀតមកអូខេយើងអាចទៅបានអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះអរគុណច្រើនបាយបាយ